បាទសួស្តីអ្នកយុវភារនៅវីដេអូមួយនេះដែលនៅក្នុងវីដេអូនេះគឺខ្ញុំនឹងធ្វើការ review ខ្លះៗទាក់ទងនឹង Thuol Alpha Beam ដែលខ្ញុំបានឲ្យដល់អ្នកនាង register ប្រើហើយសម្រាប់អ្នកនាងទាំងនេះដែលអត់តាន់ច្បាស់អ្នកនាងអាចមើលវីដេអូនេះហើយអនុវត្តតាមដោយសារតែមុខងាររបស់វាមានច្រើនដូច្នេះអ្នកនាងយើងត្រូវปรับปรับមុខងារនឹងនៅក្នុងពេលណាខ្លះហើយនៅក្នុងនេះនៅក្នុងនេះខ្ញុំចង់បង្ហាញទាក់ទង review មួយផ្នែកខាងនេះរបស់ខ្ញុំនេះដែល review នឹងវាមានឈ្មោះមួយចំនួនដែលខ្ញុំចង់ធ្វើការ rename ក៏ប alé ជុំហ្នឹងបើសិនជាអ្នកអាចចង់ rename view មួយមួយនៅលើនេះយើងអាចធ្វើការ rename បានតោះយើង right click យើងយក rename ទៅក៏តែយើងអាច see PU ជាមួយ view ដូច្នេះនៅក្នុងមុខងារនេះយើងមានមុខងារមួយដែលមុខងារហ្នឹងគឺមានវាជួនថា rename view rename view នេះរាល់ view ទាំងអស់ដែលមាននៅក្នុងហ្នឹងយើងអាចធ្វើការ rename បានទាំងអស់ view នៅក្នុងនេះយើងអាចធ្វើការ rename បានហើយនៅក្នុងនេះខ្ញុំចង់ rename ទៅលើបើសិនជានេះយើងចង់ rename ទាំងអស់យើងចុចចុចនេះក្រក ជើងនេះ add ចូលមកបណ្ដែតើបើសិនជាយើងអត់ទេយើងដក v ចេញមកវិញមានឯងខ្ញុំចង់ rename តែ2ឬក៏3អញ្ចឹងយើងដក v ចេញមកវិញមកហើយផ្នែកខាងនេះគឺយើងអាច add បន្ថែមនៅអាសពីមុខឬក៏ពីក្រោយហើយយើងអាចធ្វើការ refresh ហើយក៏នៅក្នុងនេះយើងអាច select តា current view ឬក៏នៅក្នុងនេះយើងអាចឲ្យរាល់ឈ្មោះទាំងអស់នៅក្នុងបញ្ជីនេះវាចូលនៅក្នុងតាមឡងបណ្ដែនៅក្នុងនេះកន្លែងនេះគឺកន្លែងដាក់ឈ្មោះថ្មីបន្តមកកន្លែងដាក់ឈ្មោះថ្មីខ្ញុំចុច ខ្ញុំចង់រីនេមបេស្មែនហ្នឹងឲ្យវាទៅជានេះវិញឲ្យវាទៅជាឈ្មោះ full ហើយវាអត់សោះធំនោះអោះចឹងណាដែលនៅក្នុងនេះខ្ញុំដាក់ level ទី1ចឹងចុះបន្តមកទៀតអឺបើសិនជាយើងខ្シェルវាទេអ្នកអាច select copy បានយើង select copy យើងផាសនៅទីនេះមកបន្តមកកន្លែងនេះយើងដាក់ level 2ចុះបន្តមកយើងចុច OK តែពេលដូចចុច OK គឺសំណួរហ្នឹងវានឹងសួរមកកាន់យើងហើយតើអ្នកអង្គឲ្យចង់រីនេមវាអត់អញ្ចឹងយើងចុចយកលើ yes small ហើយវានឹង load yes មួយទៀត ដោយសារកន្លែងនេះវាមាន2ករណីអញ្ចឹងម៉េចមិនជាវាយើង rename ច្រើនគឺវានឹង load 2ពីដងនៅក្នុងនេះអញ្ចឹងណាហើយនៅក្នុងនេះខ្ញុំចង់បង្ហាញអ្នកនរគ្នានៅមុខងារមួយទៀតដែលនៅក្នុងមុខងារនេះគឺយើងមានមុខងារមួយទៀតដែលមុខងារនេះគឺវាឈ្មោះថា rename sit នេះដែល rename sit នេះខ្ញុំនឹងលើកឧទាហរណ៍នៅទីនេះបង្ហាញអ្នកនរគ្នានៅក្នុង worksheet នេះយើងមាន sit ជាច្រើនហើយនៅក្នុង sit ហ្នឹងវាឈ្មោះមួយចំនួនវាអាចមានបញ្ហាឬក៏យើងអត់ទាន់បានទៅសរសេរឈ្មោះចូលដូចជានៅក្នុង sit នេះអញ្ចឹង ហើយមិនដឹងថាយើងចង់ detail ពីអីអញ្ចឹងអា sheet នេះគឺខ្ញុំធ្វើការ detail ពី design ដែរដូចនេះដើម្បីជាភាពងាយស្រួលអ្នកអរគ្នាអាចចូលទៅកាន់ alpha b ហើយយើងជិះកន្លែង sit យើងយកពាក្យ rename sit រាល់ sit ទាំងអស់វានឹងត ැල ាក់មកនៅផ្នែកខាងនេះបើមិនជេអ្នកអរឲ្យចង់ធ្វើការ rename អ្នកអរនេះចេះ rename មាននៅទីនេះមកឬក៏នៅក្នុងនេះខ្ញុំចង់ rename ត ැල ាក់នេះខ្ញុំ add តានេះមួយមកនៅក្នុងនេះ new sheet អានេះគឺជាឈ្មោះចាស់ហើយនៅក្នុង អឺយ uh ូស uh, ៊ uh, ីត number នឹង uh, អ្នកនរអាច um, ធ្វ uh, ើការបញ្ចូលចំន uh, ួនប ah, ានបើមិនជីលេខមួយចំនួននៅក្នុងនេះមានបញ្ហាអ្នកនរអាចចូលទីនេះហើយយើងធ្វើការ rename ឈ្មោះនឹងនៅទីនេះបានដូចជានៅក្នុងស៊ីតនេះអឺនៅក្នុងស៊ីតនេះដែលនៅក្នុងស៊ីតនេះគឺជាស៊ីតមួយតាក់ទងសរសៃដៃដែលនៅក្នុងសរសៃដៃនេះគឺខ្ញុំអត់ទាន់បានដាក់ឈ្មោះព្រោះយើងអត់មានពេលដាក់ឈ្មោះវាហើយនៅក្នុងនេះគឺខ្ញុំនឹងបញ្ចូលឈ្មោះវាបែបនេះចាស់ អាយបើសិនអ្នកនរអង្គអាចបញ្ចូលឈ្មោះទៀតដូចជាកន្លែង sit number sit អីចឹងអ្នកនរអាចបញ្ចូលនៅទីនេះបានក៏ប៉ុន្តែនៅក្នុងករណីអ្នកនរបញ្ចូល sit number បើសិនជាចំនួននៃ sit ហ្នឹងវាលេខជាន់នេះវានឹងមានបញ្ហាដូច្នេះយើងអាច control មកមើលទីនេះបានបន្តមកខ្ញុំមិនចាប់បាច់នេះទេខ្ញុំគ្រាន់តែចុច OK មកគឺកន្លែងនេះគឺវានឹងមានឈ្មោះថ្មីមួយទៀតឬក៏នៅក្នុងនេះអ្នកនរអាចមានបញ្ហាទៅលើឈ្មោះណាមួយ ហើយចង់ add ធ្វើការ rename sheet ឈ្មោះ sheet ទាំងអស់ចឹងអ្នកនរខ្ញុំគ្រាន់តែចុចនៅទីនេះហើយនៅក្នុងនេះយើងអាចយើងរើសនៅក្នុងបញ្ជីទាំងអស់ហ្នឹងយើងអាចធ្វើការ rename sheet ទាំងអស់បានដោយអ្នកគ្រាន់តែចុចនៅលើនេះយើងអាចចុចនៅលើ sheet ណាមួយឬក៏យើង tick all មកគឺយើងអាចធ្វើការ rename sheet បានហើយបើសិនជា sheet ចាស់យើងមានបញ្ហាអូខេអ្នកនរខ្ញុំជួបគ្នាតែវីដេអូប៉ុណ្ណឹងទេសម្រាប់ថ្ងៃនេះហើយខ្ញុំនៅពេលក្រោយខ្ញុំធ្វើវីដេអូមួយចំនួនទៀតនៅឆែកឆែកអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះ